បាទលោកអ្នកនាងជាទីមេត្រីថ្ងៃ28កក្កដាឆ្នាំ2016នេះគឺជាខួប3ឆ្នាំនៃការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី3អ្នកឃ្លាំមើលការបោះឆ្នោតរកឃើញថាគណៈបកជាប់ឆ្នោតទាំងពីរមិនបានគោរពនៅកិច្ចសន្យារបស់ខ្លួនជាមួយម្ចាស់ឆ្នោតនិងមិនបានគោរពកិច្ចព្រមព្រៀងបញ្ចប់ចំនួននយោបាយកាលពីថ្ងៃទី22កក្កដាឆ្នាំ2014នោះទេតំណាងគណៈបកជាប់ឆ្នោតទាំងពីរវិញក៏បានបន្ទោសគ្នាទៅវិញទៅមកអំពីករណីនេះគណៈបកកាន់អំណាចបន្តអាងថាការដឹកនាំរបស់រដ្ឋាភិបាលមានការរីចម្រើននិងមានការកែតម្រង់ស្ថាប័នរដ្ឋសំខាន់សំខាន់មួយចំនួនសូមអញ្ជើញលោកនាងទស្សនាសេចក្តីរាយការណ៍របស់លោកទីនសាការីយ៉ាអ្នកខ្លោមើលការបោះឆ្នោតលើកឡើងថារយៈពេល3ឆ្នាំនីតិកាលទី5នេះគណៈបកជាប់ឆ្នោតទាំងពីរមិនបានបំពេញកាតព្វកិច្ចរបស់ខ្លួនឲ្យបានពេញលេញពិសេសគឺកិច្ចព្រមព្រៀងបញ្ចប់ចំនួននយោបាយកាលពីថ្ងៃទី22កក្កដាឆ្នាំ2014ប្រធានគណៈកម្មាធិការអព្យាក្រឹតនឹងយុតិធម៌ដើម្បីការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវនៅកម្ពុជាហកថាណិច្វិចលោកសំគុណធីមីឲ្យដឹងនៅថ្ងៃទី28កក្កដាថាគណៈបកទាំងពីរបានប្រឆាំងលើកិច្ចព្រមព្រៀងស្ដីពីដំណោះស្រាយនយោបាយរវាងគណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនកម្ពុជាដែលបានព្រមព្រៀងគ្នាធ្វើកំណែទម្រង់ស្ថាប័ននីតិបញ្ញត្តិនិងស្ថាប័នប្រតិបត្តិនោះលោកសំគុណធីមីមានប្រសាសន៍ថាអ្វីដែលគណៈបកទាំងពីរធ្វើបាននោះគឺការធ្វើកំណែទម្រង់ការបោះឆ្នោតដោយមានក្បាលម៉ាស៊ីនកោជោបថ្មីនឹងបញ្ជីចោះឈ្មោះបោះឆ្នោតថ្មីក្រៅពីនេះការកែតម្រង់ស្ថាប័ននីតិបញ្ញត្តិនិងស្ថាប័នប្រតិបត្តិគណៈបកទាំងពីរធ្វើមិនបាននោះទេពិសេសការបោះឆ្នោតទម្លាក់លោកកឹមសុខាចេញពីអនុប្រធានសភានិងការបោះបង់សភារបស់សមាជិកគណៈបកប្រឆាំងជាដើមរីឯការអនុម័តច្បាប់វិញលោកបញ្ជាក់ថាច្បាប់ទាំងនោះមិនបានផ្ដល់ផលប្រយោជន៍ដល់ប្រជាពលរដ្ឋនោះទេដូចជាច្បាប់ស្ដីពីអង្គការមិនមែនរដ្ឋាភិបាលជាដើមឆ្លើយតបនឹងបញ្ហានេះតំណាងគណៈបកជាប់ឆ្នាំទាំងពីរបានឆ្លើយដាក់គ្នាទៅវិញទៅមកអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុះយារ៉ាលើកឡើងថានៅក្នុងរយៈពេល3ឆ្នាំមកនេះសភាបានធ្វើកិច្ចការជាច្រើនពិសេសការធ្វើវិសោធនកម្មច្បាប់និងការអនុម័តច្បាប់នៅក្នុងរដ្ឋសភាជាដើមលោកបញ្ជាក់ថាបញ្ហាមិនចោះសម្រងគ្នារវាងគណៈបកទាំងពីរគឺបណ្ដាលមកពីគណៈបកប្រឆាំងទៅវិញតើតើនឹងបញ្ហានេះមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិលោកអេងចៃអៀងមានប្រសាសន៍ថាអ្នកដែលបង្កបញ្ហាបណ្ដាលឲ្យគណៈបកទាំងពីរប្រឆាំងគ្នាជាថ្មីទៀតនោះគឺគណៈបកកណ្ដាលអំណាចដែលធ្វើឲ្យស្ថានភាពនយោបាយធ្លាក់ដល់សភាពសពថ្ងៃនាយកមជ្ឈមណ្ឌលសិក្សាស្រាវជ្រាវអំពីតំបន់អាស៊ីនៃអង្គការមូលិទ្ធិកេរដំណែលអន្តរជាតិលោក Walter Lohmann ថ្លែងថាសហគមន៍អន្តរជាតិត្រូវរក្សាការផ្ដោតការយកចិត្តទុកដាក់របស់ខ្លួនទៅលើស្ថាប័នក្នុងប្រទេសកម្ពុជាឲ្យបានយូរអង្វែងខណៈមានការរដ្ឋបတ်និងធ្វើទុកបុកម្នេញដល់គណៈបកប្រឆាំងការឃុំខ្លួនអ្នកទស្សនយោបាយដ៏ច្រើនសន្ធឹកសន្ធាប់និងអំពើហិង្សានយោបាយទៅក្រុមអ្នករិះគន់រដ្ឋាភិបាលក្រុមអ្នកខ្លមមើលនិយាយថាស្ថានភាពនយោបាយកម្ពុជាក្នុងរយៈពេលចុងក្រោយនេះមើលឃើញថាកម្ពុជាកំពុងស្ថិតនៅក្នុងភាពប្រកាសអាសន្នខណៈនីតិរដ្ឋរបស់ប្រទេសដ៏ក្រីក្រមួយនេះកំពុងត្រូវបានគេរំលោភហើយអ្នកបញ្ជាពីក្រៅអំពើឃាតកម្មទៅលើសកម្មជនការងារតំណាងកម្មករសកម្មជនប្រៃឈើនិងអ្នកវិភាគបញ្ហាសង្គមនៅមិនទាន់ត្រូវបានវិញមុខនឹងផ្ដំទាទោសតាមផ្លូវច្បាប់នោះខ្ញុំទីនសាការីយ៉ាអាស៊ីសេរីភ្នំពេញ